បើមិនគោរពកុំប្រមាថដូចតទៅចាស់សំគេឲ្យដើរតែចាស់តាអើយកុំតាមពេកមើលយាយអើយយាយអើយតាលឿនម៉ងម៉ងហីអើយខ្លួនឈឺផងថ្នមខ្លួនតិចទៅណាតាដើរធ្វើអីទេឯងចុះលើផ្ទះប្រមៀលតែខ្លួនគាត់តែដើរក៏មិនហ៊ានដើរដែរហើយដើរទៅណាសួរតែទៅណាទៀតវាគ្រាន់ថាតាំងពីចែកទ្រព្យសម្បត្តិឲ្យកូនអស់មកយើងវាបានធូរខ្លួនអើចាស់ហើយតែចង់បានអីទៀតចែកឲ្យកូនទៅចាស់ពាក់ច្រើនពេកគេថាយើងនឹងចាស់ជោវាពិបាកចិត្តដល់ចោលទៀតតាអើយតាតាឯងសើចតែសើចក្នុងនាមពិបាកចិត្តទេហ្នឹងវាមិនពិបាកអីទេគ្រាន់ថាឆ្ងល់ណាយាយអាឆ្ងល់អីតាំងពីយើងចែកទ្រព្យសម្បត្តិឲ្យកូនទៅកូននឹងវាអត់សូវមកវិវល់អីរាក់ទាក់ដូចមុនណាយាយអូយតានេះវ៉ៃចាស់ហើយនៅតែមានសតិអារម្មណ៍លើកូនកូនវារវល់ណាវាគិតការងារវាច្រើនតាឯងកុំគិតច្រើនពេកនាំតែឈឺទេពីមុនមកកាលមិនទាន់បានពេលចែកទ្រព្យសម្បត្តិមកសួរយើងសុខសប្បាយអត់ឪបាច់ជើងបាច់ដៃអឺកុំតែគិតមកខ្ញុំបាច់អើយអង្គុយណាអឺក្រូចកូនបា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 នជួយតំណឹងបានជួយហើយកូនជួយតំណឹងបានម៉ែម៉ែជួយតំណឹងបានជួយតំណឹងបានហើយហើយខ្ទុះអីអាក្លៀកហើយកុំសូវស្គាល់យាយតាពេកកូនអេកូនមិនឲ្យអេឆ្លងកូនខ្ញុំឯងអើយក្អកមកសខលមកអញ្ចឹងកុំឲ្យញាតអ្នកក្រៅគេមើលមកថាយើងមានតាជាមានជំងឺដង្កាត់ហើយកូនកូនអីកុំឲ្យគេខ្ពើមគេល្អើមណាកូនបាទប៉ាកុំសូវទៅចិត្តគាត់ពេកចៅអើអាក្លៀងមើលបាយទឹកអត់ទេតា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 ច្រឡំឪអើបាច់កូនណាខ្ញុំឥឡូវខ្ញុំគិតច្បាស់ហើយអើមិនហើយខ្ញុំគិតថាឪហើយនឹងម៉ែហាក់បីដូចជាអសមត្ថភាពខាងរលុយលេអើណាស់ហ្នឹងហើយផ្លូវភេទចាប់ហើយអញវាចាស់ហើយណាកូនអឺរលុយក៏មិនបានធ្វើអីក៏មិនកើតដែរអញ្ចឹងឥឡូវខ្ញុំសម្រេចចិត្តច្បាស់ហើយណាឪម៉ែធ្វើមិនកើតដៃដែរកូនតានេះនិយាយប្រាប់កូនអញខ្មាស់កូនណាវ៉ៃអញដាក់ឥឡូវណាយើងធ្វើកម្មធ្វើមិនដៃបាទខ្ញុំនឹកឃើញថាទុកពុកនៅលើផ្ទះក៏អត់ប្រយោជន៍ដែរអាម្រងដុតអញចោលអីអត់ទេយកឪឯងទៅណាកូនអឺគូអំពែកបីអីដែលឲ្យឯងចែកឲ្យខ្ញុំក៏វាច្រើនអើអញ្ចឹងខ្ញុំក៏មិនអាចមានពេលទៅមើលគូមើលកបីដែរអញ្ចឹងខ្ញុំគិតថាយកឲ្យឯងហើយនឹងម៉ែឲ្យទៅគៀលគូគៀលកបីហ្នឹងទៅណាអូនណាខ្ញុំនឹងធ្វើខ្ទមមួយនៅជួតមកផ្ទះយើងហ្នឹងតែមិនមែននៅក្នុងលបងទេណាឪនៅអាក្រៅលបងខ្ញុំនឹងចែកឲ្យឯងមានកមានកទៀលឲ្យឯងនៅនឹងពីអ្នកម៉ែទៅខ្ញុំអត់មានពេលមើលឲ្យឯងទេឲ្យឲ្យឪនឹងទៅនៅក្រៅលបងបាទនៅមុខក៏បានក្រោយក៏បានដែរឲ្យឯងយកមួយណាអើយតាកូនឯងនិយាយលេងនិយាយមែនអាក្រូចកូនឯងមិននិយាយមែនក្រូចអាពុកម៉ែចាស់ហើយកូនឯងឲ្យទៅនៅក្រៅលបងអញ្ចឹងលោឈឺស្កាត់យកប្រលប់អញទៅហៅទៅរយណាគោះទ្វាគោះអីណាតើកូនចាំបាច់គោះទ្វាឯណាខ្ញុំមានពេលណាមើលមកឯងបើខ្ញុំធ្វើការមួយថ្ងៃមួយថ្ងៃមានពេលឈប់ប៉ុណ្ណឹងឪឯងឈឺជាប្រចាំនេះឈឺជាប្រចាំឯងមើលគាត់ទៅឯងប្រពន្ធគាត់អីអញក៏វាឈឺដែរណាកូនឈឺមើលគ្នាទៅវិញទៅមកទៅអើឥឡូវឲ្យតាកូនបានសុខម៉ែវាឥឡូវកូនណាខ្ញុំរៀបចំឲ្យឯងយើងគិតចេះទៅទៅនៅមុខទៅគីឡូយើងឈឺយើងជាអីកូនវាមើលឃើញផងណែឪនេះជាទ្រព្យរបស់ឯងពីអ្នកម៉ែខ្ទមខ្ញុំធ្វើឲ្យហើយអាក្រូចកូនឯងមិនធ្វើចំពោះម៉ែពុកអញ្ចឹងកូនខ្ញុំគិតថាធ្វើអញ្ចឹងដូចជាស័ក្តិសមហើយម៉ែពុកម៉ែចាស់ហើយណាក្លៀចបានអីឲ្យចៅវាមកនៅជាមួយអញក៏បានដែរណាកូនម៉ែឲ្យពុកនៅក្នុងផ្ទះខ្ញុំបើពុកមិនក្អករហូតអញ្ចឹងខ្ញុំមានភ្ញៀវមានអីមកគេខ្ពើមគេអីចឹងចាំម៉ែខ្ទប់មាត់គាត់អត់អីទេអត់ទេម៉ែចេញទៅនៅក្រៅពីអ្នកពុកចុះ អត់អីទេអឺឥឡូវនិយាយវាតោះអាគ្លីកបាច់ចាំមើលទេកូនអើយតាងើបមកគេឲ្យទៅនៅតាមវាទៅណាហើយតាកុំបាច់គិតច្រើនទៅឯងមកម៉ែឯងឲ្យមើលកបីប្រយ័ត្នឈឺណាអីទេចាំម៉ែមើលកូនដើរទៅកូនឯងគិតតែពីរឿងរកស៊ីបានហើយបាទបាទព្រោះអនាគតកូនឯងមិនធម្មតាទេពុកគម្រោងទិញយន្តហោះខ្លួនឯងបាទហើយសម្រាប់ឲ្យម៉ែទៅមែនហើយអីខ្ញុំអត់ចេះនិយាយលេងទេម៉ែអើបើមែនក៏មែនទៅអាឯងចេះតែក្អកអញ្ចឹងបានវាឈប់ឲ្យនៅហ្នឹងណាអាណាចង់ឈឺហ៎តិចទៀតចាំពុកទិញយន្តហោះខ្លួនឯងបាទប៉ាក្លៀកទៅនៅមួយតាអត់អត់ទេអត់ឲ្យកូនខ្ញុំទៅក្បែរទេអស់ឯងគ្រាន់តែដើរក៏យឺតដែរហែងអត់ដណិតអញអីកូនកុំមើលកូនកុំមើលពុកនឹងឲ្យកូនឯងរៀនផ្លោះថ្នាក់ឆ្នាំក្រោយពុកឲ្យកូនឯងរៀនថ្នាក់ទី12បាទប៉ាកូនឯងខំរៀនកូនណាបាទកាលនេះអូមានភ្ញៀវបងអូអូក្រូចបាទជំរាបសួរសុខសប្បាយណែគ្នាដើរកាត់មុខផ្ទះឯងខ្ទមតាចាស់យាយចាស់ហ្នឹងនៅចំហៀងផ្ទះហ្នឹងងួចចុកកូនចៅគេនៅឯណាអឺគាត់ហ្នឹងជាឈ្នួលរបស់ខ្ញុំទេខ្ញុំយកមកឲ្យខ្វៀលគោខ្វៀលក្បីឲ្យខ្ញុំហ្នឹងទុកចោលអត់ប្រយោជន៍អត់មានអ្នកមើលអូគាត់ចាស់ចាស់គួរអាណិតគាត់ណាកូនចៅគាត់នៅផ្ទះគាត់ក៏មិនដឹងធ្វើអីដែរអញ្ចឹងយើងជួលគាត់មកអញ្ចឹងមកបានលុយកាក់ខ្លះសម្រាប់គាត់ជួយដោះស្រាយជីវិតគាត់ដែរកូនហ្នឹងកូនអកតញ្ញូហ្មងណាវាម៉ែឪមានគុណធនណាគួរអញ្ចឹងណាម៉ែខ្ញុំអត់បានទេទៅសល់សុទ្ធទៅដាក់ម៉ូតូឌុកអាទុកទុកផ្គត់ផ្គង់គាត់និយាយពីណាដេកចង់អានៀបអាលួងនាងនួនខ្ញុំអត់ទេម៉ែឲ្យខ្ញុំបើថាចង់បានសិលខ្ញុំទិញសិលយកមកឲ្យហ្មងអូជឿនលឿនណាអាឆាវអាឆាវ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 មកឆាវឡៅឆាវមកឡៅឡៅឆាវម៉ែឆាវឆាវគាត់គាត់គាត់និយាយថាគាត់ថាគាត់ជាបេះដូងខ្មែរអូណានឹងជឿនជាតិអីទេបេះដូងខ្មែរកូនហើយហ្នឹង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 បេះដូងខ្មែរលេខតូទៀតអូបាទហ្នឹងហើយហ្នឹងហើយគាត់ទៅបិទតែគាត់នៅក្រៅប្រទេសជាមួយខ្ញុំតាំងពីតូចមែនក៏អត់ចេះខ្មែរមែនក៏ប៉ុន្តែគាត់នឹកឃើញថាចង់មកគេហៅថាវិនិយោគទុននៅស្រុកខ្មែរដើម្បីឲ្យប្រជាពលរដ្ឋមានការងារធ្វើអូអរគុណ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 អារម្មណ៍បាទអរគុណអរគុណបាទអរគុណអរគុណបាទអរគុណអរគុណអរគុណអាស្រីអូអត់ជឿដល់ជឿ No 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 ខីហ្នឹងហើយគឺថាខ្ញុំតាមពិតខ្ញុំមកទស្សនកិច្ចមកលេងស្រុកកំណើតទេណាក៏ប៉ុន្តែខ្ញុំស្រឡាញ់ទឹកដីខ្មែរខ្ញុំយកលុយការរកស៊ីនៅអ៊ីរ៉ុបអារ៉ុបអារ៉ុបអ៊ីរ៉ុបអ៊ីរ៉ុបខ្ញុំខាមកមក3ថ្ងៃចង់អូគាត់ថាស្រួលណាស់ស្រុកខ្មែរណានៅនោះញ៉ាំតែរបស់ខ្លះសេបាទហ្នឹងហើយមកស្រុកខ្មែរមានរបស់ស្រស់ស្រស់ភ្លាមភ្លាមកាត់ភ្លាមភ្លាមញ៉ាំភ្លាមភ្លាមតកួនផលិតអីចឹងគឺថាមកអេមធម្មជាតិបាទហ្នឹងហើយដល់អញ្ចឹងគាត់ចង់ផ្ញើជីវិតនៅស្រុកខ្មែរយើងហ្នឹងអរគុណច្រើនបានមកវិនិយោគទុននៅស្រុកខ្មែរហ្នឹងដូច្នេះខ្ញុំយកលុយមកវិនិយោគទុនគឺថាក្រូចឯងត្រូវតែដើរមើលគេហៅថាដីជាយក្រុងក៏ដោយណាដើម្បីយើងអភិវឌ្ឍជនបទឲ្យបងប្អូនប្រជាពលរដ្ឋមិនបាច់ទៅក្រៅប្រទេសបាទជាក្រុងមានកន្លែងនៅស្រង់មានអូហ្នឹងក៏បានដែរចិត្តភ្នំក៏បានដែរភ្នំភ្នំហ្មងភ្នំហ្នឹងហើយសំខាន់យើងប្រជាសារាចរផងបាទអូខ្ញុំគិតច្រើនណាខ្ញុំគិតច្រើនណាបាទបាទហ្នឹងហ្នឹងហ្នឹងអញ្ចឹងអរគុណណាមើលមើលរោខ្ញុំឲ្យបាន5ហិកតាណាបាទអីតិចម៉េះអេ5ហិកតាយើងទិញបន្តិចម្ដងទិញម្ដងកាលណាការងារច្រើនយើងគេហៅថាវាសបោកាងឯងយើងនឹងពង្រិចបាទអរគុណហ្នឹងហ្នឹងអរគុណមើលមើលជាមួយគ្នាហ្នឹងបាទអរគុណប៉ុន្តែកូនចៅតាយាយមិញអកតញ្ញូអាក្រក់ណាស់ណាអនុរុអាហ្នឹងមកមើលមើលសើបសើបសើប អាឈៀងឈៀងទៀវអាឈៀងទៀវអាទៀវអាទៀវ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  ហ៎ភរិយាអីមិនធ្វើអញ្ចឹង គេនិយាយចំឲ្យដេកហ៎ ហេ អាជាមកជាខ្ញុំភ្លេច អូអរគុណច្រើនអរគុណច្រើនណា ហ្នឹងអរគុណច្រើន បាទអរគុណ អរគុណច្រើនមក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  មកក្លីកូន អាណាណាណា តានៅតែឯងសម្រាប់ថានៅមុខឯក្រោយ នៅមុខហ្នឹងហើយយាយអើយ នៅខាងមុខទៅចិត្តលបងទ្វាវាណាតាសនុកស្រែកហៅវាមិនមកអីណាតាណា ឯងវាសន្តោសកាលធ្លាប់នៅផ្ទះធំតនំពោះ សម្រាប់ទេតា អស់កម្លាំងហើយយាយអើយ អញទៅមើលគោមិញវាធាក់ឯង4ជើង តែឯងក៏មិនហៅខ្ញុំទៅជួយតែឯងផងទៅតែម្នាក់ឯងធ្វើអីហៅខ្ញុំណាតា ព្រោះតែឯងឈឺខ្លាំងណាស់ណា មិនគួរយើងដល់ស្នាក់នឹងទេយាយ ហើយកុំពិបាកចិត្តអី ឥឡូវបាយអត់ទាន់បានហូបទេ វាមិនទាន់យកកមកឲ្យចាំបន្តិចទៅគេងលោវានឹកឃើញយកកមកឲ្យដាំណា អើយអើយលោកណាអើយបាយមកចានខ្ញុំដឹងគុណដល់ជីវិតទេ តា យាយ ចឹងអត់អើយ តាយាយ អឺ ខ្ញុំឃើញយាយតាមកនៅនឹង5 6ខែហើយអញ្ចឹងខ្ញុំយកបាយមកហូបឲ្យតា អឺអរគុណហើយចៅអើយអីសាធុសាធុដល់ តាធ្ ចៅ លាក់អត់បានហូបលើទេតាតិចតិចតា អើយចៅបានបាយស្លនេះឲ្យតានឹងយាយសូមឲ្យចៅកើតជាតិឡានឡាកុំឲ្យចៅជួបប្រទះដូចតាយាយទៀតណាចៅ បានហើយដាក់ចុះក្រោមមក អើយយាយវាអើយអី តាឈប់ថ្ងៃក្រោយអឺមុនឲ្យប៉ខ្ញុំដាក់បាយចុះសិនណាតាពួកខ្ញុំខ្លាចអត់អីហូប តា តា អពេកហៅណាស់ចៅអើយអត់ទាន់បានមកផាត់ទេអឺចៅអឺយាយហូបជាមួយខ្ញុំ យាយ មក អើយតាខ្ញុំអត់មានយាយតាគេតាយាយតាខ្ញុំក៏ស្លាប់អស់អញ្ចឹងខ្ញុំឃើញយាយពិបាកពេកខ្ញុំសុំលុយម៉ែពុកខ្ញុំមកទិញបាយឲ្យតាឯងហូបហ្នឹង អឺ ណា ចៅអើយសាច់គេអ្នកដតីសោះណាយាយអីគេចៅមានចិត្តណត់អសរយើង សូបស្លសិន តា ណា ហូប តា ឲ្យឆ្អែតណាតា អឺ ចាំបើថ្ងៃក្រោយតាឃ្លានអីតាប្រាប់ខ្ញុំមកចាំខ្ញុំទៅសុំលុយម៉ែពុកខ្ញុំទិញបាយ យាយអរគុណហើយចៅ អរគុណអើយចៅអើយចៅ តែចៅឯងជួយយាយណាចៅណាសូមកុំឲ្យចៅឯងពិបាកអីឲ្យចៅឯងចេះតាសបោសបាយរហូតណាចៅណា ចាយាយអរគុណយាយ អើយទៅចង់ តាខ្ញុំទៅសិនណាតាយាយ អឺ ចាំក្រោយចាំខ្ញុំមកទៀតតា ឯងហូបទៅ ឯង ឯងហូបទៅ ចៅគេចៅឯងអត់មានបាក់អើទេកូនតាំងពីយើងមកនៅនឹងមកអត់មានបាក់អើអីតិចទេ យមរាជចេញមកហើយចាស់ដៃឲ្យផងគាំទ្រយមរាជស្រុកខ្មែរយើងអើយតែចូលឆ្នាំហើយយមរាជនឹងមានការងារធ្វើហើយតម្រាំដល់ភ្ជុំកើបលុយ តា ហើយមានក្រណាយមរាជមានជាងអាផ្លយទៀតណាផ្លយមានយន្តហោះផ្ទាល់ខ្លួន យមរាជគ្រឿននេះមានមឈូសផ្ទាល់ខ្លួនចង់ទៅដេកងាប់ឯណាក៏បានហើយមិនឋានៈទូចទេណាយមរាជនេះណាឋានៈធំជាងតាវិទ័រទៀតណោះតាវិទ័រនៅខ្លាចយមរាជរងថ្ងៃនៅខំហាត់ប្រានត្រឹកត្រឹកត្រឹកហ្នឹងដោយសារខ្លាចយមរាជតើហាត់ប្រាន2ម៉ោងទៅអង្គុយផឹក4ម៉ោងបានសុខភាពមកពីណាសាច់ទេតានិយាយលេងតាយាយហើយខំប្រឹងរស៊ីចិញ្ចឹមកូនចៅបានធំមានទ្រព្យសម្បត្តិច្រើនចែកទ្រព្យសម្បត្តិឲ្យកូនចៅអស់អាកូនចៅវាអត់ដឹងគុណវាកពើប្រមាថមើងងាយឪពុកម្ដាយនិរទេសឪពុកម្ដាយមកនៅឲ្យក្រៅលបងហើយចុះបើជួយចិញ្ចឹមគាត់ផងវិថីអត់គិតថាការដែលគាត់ចិញ្ចឹមយើងគាត់តស៊ូពិបាកប៉ុណ្ណាហើយយាយតានេះតាមើលទៅតានេះអស់កម្មហើយយកគាត់ទៅនៅឯឋានសួគ៌យាយនេះនៅកម្មច្រើនណាស់ជាតិមុនគាត់លេងរបៀពេកអញ្ចឹងទុកឲ្យនៅបន្តកម្មមិនតាន់អស់ដូច្នេះអីណាតាម្ចាស់ដីឯងនៅណានោះតាឯងហូបញាប់មែតាយ៉ាអួលតាយ៉ាអួលហៅនោះហៅអូអាគេជ្រែកដីមកមិនទាន់ឯងអ្នកតាមម្ចាស់ដីឯងទូលមកថ្មចាអ្នកតាមម្ចាស់ថ្មអើកលថ្មហ្នឹងហេនិយាយមួយណាអើអញយមរាជបាទរវល់ទៅជប់លៀងនៅគួយប្រែតណោះបាទទេតាយ៉ាអួលតាតាក់ស៊ីនេះគាត់អស់កម្មពីហើយអញ្ចឹងអស់ទុននីតិនៅឋានកដាលហើយត្រូវយកគាត់ទៅឋានលើគាត់គឺជាមនុស្សល្អមនុស្សបនអញ្ចឹងចូលទៅកាច់កគាត់ទៅណាអស់កម្មហើយអស់កម្មនៅឋានកដាលហើយអើណាណាណាអញគិតមើលទៅគាត់ណាជាមនុស្សល្អមួយជីវិតគេថារកស៊ីចិញ្ចឹមកូនដល់ពេលកូនមានបានបំភ្លេចគាត់ចោលយើងកាច់កគាត់ពិបាកដូចថាអាណិតគាត់ឯណាមួយគាត់ទូចស្គមមិនចេះបាច់កាច់កទេអ្នកតាទាត់តែផ្លោក៏ងាប់ដែរចាអត់ទេខ្លាចទៅរកផ្លោអត់ឃើញទូចពេកតើគាត់ឃើញហ្មងណាសៀងសៀងសៀងឃើញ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 យាយឃើញខ្ញុំនៅអ៊ំវ៉ាអឺតាពីអ្នកនេះគេមកឡើងមកណាតាយាយតាតោះតាណែណែណែនេះនេះតាឯងមើលមើលនេះថ្ងៃនេះតាឯងបានជួបយមរាជផ្ទាល់ហើយណាអូយមរាជតាតាអើយថ្វាយគុំយមរាជទៅតាអឺតាយើងទៅងាប់ហើយមានទៅណាមានរឿងអីយាយតាខ្ញុំជាយមរាជតែខ្ញុំគិតថាតាឯងហ្នឹងគឺអស់កម្មពីនៅឋានកណ្ដាលហ្នឹងហើយតាឯងគឺម្នាក់មានបុណ្យឥឡូវអស់កម្មពីខ្ញុំយកតាទៅឋានសួគ៌តែមុននឹងទៅឋានសួគ៌ត្រូវងាប់សិនតានៅតែកម្មមួយទៀតទេគឺកម្មដែលធ្ងន់បំផុតគឺកម្មកាច់កអេកាច់កចាប់ផុតកម្មហើយតាអេនិយាយស្រួលបួនណាកុំមកយកតាខ្ញុំទៅណាខ្ញុំរស់នៅពីអ្នកតាបានសុខឲ្យកុំយកតាខ្ញុំទៅខ្ញុំយល់ពីអារម្មណ៍ប្តីប្រពន្ធអ្នកប៉ុន្តែគាត់នេះអស់កម្មហើយអស់កម្មមិនក៏ដែរគាត់ធ្ងន់ណាស់តែអស់ហើយនៅយាយមិនទាន់អស់កម្មខ្ញុំអាចយកតាទៅបានអត់ទេលោកខ្ញុំរាជឈប់អើយតាអើយតាអញឲ្យទៅណាតាអញឲ្យទៅអត់ទាន់ឈឺធ្ងន់នៃកន្ទេលទេងាប់ឥឡូវហ្នឹងតាឥឡូវបើតាមិនចង់ទៅគឺតានៅវេទនានេះមួយជីវិតក្រងការជិះជាន់ពីកូនតាទ្រាំនៅបានទេអត់ទេហើយយកតាហើយណាមួយតាគឺដល់ពេលវេលាទៅចាប់ជាឋានសួគ៌ហើយអញ្ចឹងមិនអាចនៅរស់បានទៀតទេតាឆាប់ស្លាប់ទៅផុតទុកផុតកម្មហើយហ្នឹងឥឡូវចេះយកខ្ញុំទៅក៏ទៅចង់ឲ្យវាអស់កម្មអើយតាកុំទៅឲ្យតាខ្ញុំត្រូវតែទៅខ្ញុំមិនអាចលើមើលមុខយាយយាយយាយអើយយាយតាឯងឆ្អេះងល់មែនយាយខ្ញុំយកតាទៅនឹងអត់ស្ដាយតាស្ដាយតានងទេហ៎យាយស្ដាយល្មមយកមករាចាកុំយកតាខ្ញុំទៅខ្ញុំប្រាប់ឲ្យហើយបើយកយកខ្ញុំទៅដែរណាបានខ្ញុំសុខចិត្តណាយាយនៅកម្ពុជាតាអស់កម្ពុជាហើយខ្ញុំយកតាតាទៅទេទេតាអើយតាតាយ៉ាងឲ្យទៅទេអេយាយនេះស្ដាប់ហ្នឹងវ៉ៃមកតាយាយចាស់ហើយយាយស្ដាប់គេបានយាយយាយអាចមានអារម្មណ៍លើហើយតាយាយងើបឡើងយាយឥឡូវលោកយមរាជឈប់កលោពោមួយយកទៅក្រុមក៏ព្រមទៅក៏ប៉ុន្តែចាត់ជាតិឲ្យកើតនឹងណាតា តែឯងធ្វើបន់ច្រើនចឹងចាប់ជាតិឲ្យទៅនៅជាមួយអាផ្លយកូនគេសថី អាផ្លយណា អ្នកបដាល់ហ៎គេមានណា អាផ្លយវាយបុកហ្នឹង ហ្នឹង អឺអាឡឹងទៅ បាទផ្លយឈួតលើចិត្តផ្ទះនោះអត់ទៅទេ តាតាឯងគិតទៅចោលខ្ញុំមែនហ៎អី គិតយកឯងទៅនៅមួយអាពេជ្រចប់ តោះតាតា តាយាយអើយខ្ញុំអស់កម្មហើយណា តា ខ្ញុំទៅហើយ ខ្ញុំរាជអើយកុំទៅ តាយកគាត់ទៅ តាខ្ញុំទៅអីលោកខ្ញុំរាជអើយតាតា អើយាយអើយខ្ញុំទៅ យាយមិនបាច់យំសៅទេយាយ យាយអីក៏មិនយូរដែរ ណែយំរាជអញប្រាប់ឲ្យហើយ យកតាអញទៅ អញប្រាប់តាអញមិនមិនងាប់ទៅ អញកើតជាកំមុំស្អាត អញតាមស៊ីឯងចូលងាប់ហើយ អូយអិនណាស់យាយអើយ អាក្រូចអើយ ឲ្យឯងងាប់ហើយកូន យាយលាហើយ អាក្រូច អាក្រូចអើយកូន ឲ្យឯងងាប់ហើយ គេយកទៅហើយ អញអត់ភ្លេចបាយទេ យកបាយទៅសិន អាក្រូចកូនហើយកូនណាណៃទេអញហើយកូន អាក្រូច ឲ្យឯងងាប់ហើយកូន 30ឆ្នាំកន្លងផុតទៅ ទៅមនុស្សមិនឆ្កែណា អ្នកមានមកព្រឹកគេញាក់ភ្នែកព្រើតព្រើតព្រើត អត់ដឹងមានរឿងហេតុអី តែល្ងាចឡើងតើបតើដាក់តួស្រឡាញ់កាភីមទៀត ដៃពុនមួយកភីមទៀត ពឹងគេចុះ Facebook ថាស្រឡាញ់គ្នាមួយកភីមផង តែដាក់ស៊ីឆោតទៀត Facebook សោះវាវាយឯងរាល់ថ្ងៃ អានោះឆោតនោះឆោត ខ្ញុំនឹងអាឃ្លាចនឹងដូចតាគាត់ថាអញ្ចឹង អូប្តីឯងហើយមកធ្វើការកុំចូលទៅខាងក្នុងផ្ទះ ឈោស្អីគេ បាទ អោទៀតអេ ឈួតទេប្តីប្រពន្ធអោបគ្នារាល់ថ្ងៃហើយហ្នឹងណា ប្តីមកធ្វើការហត់ឯងអើយ អឺខ្ញុំដឹងឯងហត់ មើលឯងដោះអាវចេញសិនណានេះ បែកញើសចុះ ភ្លឺចេះឈួតចឹង ផ្ទះយើងតាដល់ឲ្យវាលហើយខ្លួននេះ នេះកន្លូវហ្នឹងអីហ៎ ឡូវមកអី ឡូវអីគេ អាចាំតិចទៀតទៅ បាត់ហត់សិនណា ចាំបានច្រើនណា ដឹងឯងហ្នឹងកម្លាំងពេញខ្លួនបឹបហើយ អើយឯងហើយធុញថប់ណាស់ឯងអើយ ធ្វើការហត់ណា ធម្មតាខ្ញុំឃើញឯងធ្វើការអញ្ចឹងខ្ញុំអាណិតណា ខ្ញុំប្រពន្ធអាណិតឯង ខ្ញុំនៅផ្ទះដាំបាយទុកឲ្យឯង អឺអរគុណឯងហើយអើយ ឯងល្អណាស់ ប្រពន្ធល្អណាស់ ចា នេះកូននៅក្រូច នេះកូនតែក្រូចណា ចេះតែឡាញវាមិនចង់ងាប់ទេណា ឯងវាក្រោសក្រោសបនឲ្យតួអញងាប់ និយាយទៅណា ណែ ហើយម៉េច ឯងណា ឯងឃ្លានបាយនៅ ខ្ញុំនិយាយត្រង់ហ្មង ខ្ញុំមកឯងស្រឡាញ់ឯងយកហ្មង ឈុតនឹងអត់ថើបផងហ្នឹងណា អូយឯងនេះ សំខាន់ អោបអោបអាសាមើលដបងពីក្រោយគេលោតទៅភ្លឹប យើងណែយើងកុំខ្វល់ថាជាមួយសัตว์ជាមួយធាតណា ហ្នឹងហើយ សំខាន់គ្រួសារយើងស្រឡាញ់គ្នា ចា ចង់ឲ្យឆ្កែព្រុសមិនក៏ដោយយើងថើបគ្នាកុំមាត់ណា អារឿងបោះសัตว์បោះសัตว์ អា ជើដូចញយអាពីរដងអាអញទៅវិញដឹងរួចខ្លួនអត់ទេអា ខ្មោចធាក់មនុស្សអត់ដឹងទេ លើឆាវាមិនអីតែនៅក្រោយឆាជើងណាជីឡានទៅវិញណា ស្អីគេវិញហ៎ថៃ យើងកុំខ្វល់ថាអ្វីអ្វីខ្យល់ឬក៏ខ្មោចអីចង់មកជាធាអី ចង់និយាយថាផ្ទះយើងបិទឥតក្រូវាល្អអញ្ចឹង ឯងដើរប្រយ័ត្នផងទៅ ប្រយ័ត្នផង អាចចង់និយាយថាឯងម៉េច ឥឡូវភ្ញៀវផ្ទះយើងសិតតអ្នកមានមុខមានមាត់ហ្នឹងហើយ ឥឡូវគាត់តែគិតថាឪយើងណា ឪក្រូចយើងហ្នឹង ម៉េច ចង់ថាគាត់រងឯងក៏គ្រិចពេក ឯងកុំចេះនិយាយឡើងខ្ញុំខ្ពើមគាត់ហ្មងណា ស្ដីបដៅអោបរំមិនក៏មិនចេះស្ដាប់ទេ ប្រាប់ថាបាយមួយថ្ងៃមួយថ្ងៃមួយទឹក3 4ដងទៅឲ្យវាបាត់ក្លិនសយជាប់ខ្លួនហ្នឹងអត់ទេ សំខាន់ តិចមិនទៅក្បែរផង ពេលដែលភ្ញៀវយើងមកគាត់នៅមហ៊ីតមហេតមហ៊ីតមហេតខាក់ស្ដោះ វាត្រូវហើយឯងអើយ អាណាមួយឯងការងារវាធំដុំដែរ មិត្តភក្តិវាច្រើន អាឃ្លាចកូន អោឃ្លានបាយហើយកូន គាត់និយាយភ្លាមមកភ្លាមហ្មងណា ចង់និយាយថាគាត់ពេលកាទាបាយមានដឹងតែភ្ញៀវឬក៏មិនភ្ញៀវមកទេ មុខគេមកឯងចឹងអត់មានដឹងទំនៀមទម្លាប់ថាពេលណាភ្ញៀវមកមិនមកអីទេ អោហេវហើយកូន ហេវស្អីគេ អោឯងហ្នឹងអត់ទ្រាំខ្លះតែមិនដឹងធ្វើការអីផង អើអើខ្ញុំសុំខ្ញុំសុំចិត្តឲ្យឯងមួយណា អឺ ចង់និយាយថាឪឯងមិនឪខ្ញុំ អើអញឪ ហើយឪឯងអាចនិយាយស្រាប់គ្នាបាន ហ្នឹងហើយ ចង់និយាយថាឪឯងពេលដែលខ្ញុំមានភ្ញៀវព្រោះភ្ញៀវខ្ញុំដែលមានមុខមានមាត់ ហើយចុះអត់មុខអត់មាត់ ហើយសំខាន់មនុស្សខ្ញុំដែលមានតម្លៃណាពីអ្នកប្រពន្ធខ្ញុំ ចង់និយាយថាណែខ្ញុំឲ្យប្តីខ្ញុំហ្នឹងមនុស្សគេទទួលស្គាល់ក្នុងសង្គមមានមុខមាត់គេដែរឪឯងធ្វើចរិតអីត្រឹមត្រូវតិចទៅកុំឃើញមានគេមកឯងឪឯងចឹងវាគេខ្ពើមគេល្អើមណា អឺ ពេលគេហូបអីគេហូបទឹកអីឲ្យធ្វើចឹងអាណាគេហូបចូល ឥឡូវចង់និយាយថាឪអស់សមត្ថភាព ស្រីឲ្យតិចតួចធ្វើមាត់វាញមាត់អី ឲ្យនិយាយផង អញក៏មិននិយាយ ចង់និយាយថាឪឯងអស់សមត្ថភាពនឹងរកស៊ីកើតអីណា ចេះគិតមិនចុះ ចឹងចង់និយាយថាឪឯងឪឯងបានចែកទ្រព្យសម្បត្តិមកខ្ញុំហើយហើយ ហ្នឹងហើយ មានគោមានកបីមានជ្រូកមានមាន់ មានដីធ្លីសពបែបយ៉ាងហ្មង ដីធ្លីសពយ៉ាងអញ្ចឹងខ្ញុំអាចចិញ្ចឹមប្រពន្ធកូនខ្ញុំ ហ្នឹងហើយខ្ញុំអាចរស់សុខស្រួល ខ្ញុំខ្ញុំតកូនអ្នកមានហើយ ចា ចង់និយាយថាឪចាស់ហើយពេលដែលភ្ញៀវខ្ញុំមកអញ្ចឹងឪខាក់ស្ដោះក្អកអី វាមិនសមហ្មង ឥឡូវឲ្យគិតមើលអញនិយាយដល់ចុងក្រោយមើល ឯងខ្ញុំនិយាយមួយគាត់វិញ ចង់ឲ្យឪឯងហ្នឹងនៅឲ្យឆ្ងាយពីខ្ញុំតិចទៅណាឪណាចង់ឲ្យឯងទៅនៅខាងខ្ទមខាងក្លបងក្រៅផ្ទះខ្ញុំទៅខ្ញុំធ្វើឲ្យឪមួយ អាខ្ទមតាឯងហ្នឹងឯង ហ្នឹងហើយខ្ទមតានៅនោះ ហ្នឹងហើយ នៅកែ អញទៅនៅហ្នឹងហ្មង នៅហ្នឹងចា ខ្ញុំចែកកាទេលចែកចានចែកឆ្នាំងអីឲ្យឪឯង ហូបបងឯងណាឯងទៅយកកាទេលទេលឲ្យខ្នើយហ្នឹងមកវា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 ធ្វើចឹងវាសមរម្យនឹងចំពោះឪឯងហើយ ដល់ពេលអញហើយចា ហើយឪឯងកុំតូចចិត្តតូចថ្លើមអីធម្មតាកូនណាមិនដែលណាចិត្តដាច់ចំពោះឪទេណាតែឪធ្វើឲ្យកូនស្អប់អញ្ចឹងតា នេះប្រដាប់ប្រដាឪ ចាកាទៀលនឹងក្រលាយមែន សំខាន់ឪឯងចេះដាំបាយចេះស្លខ្លួនឯងហូបបានហើយអញ្ចឹងថាខ្ញុំផ្ទះខ្ញុំវាមានភ្ញៀវមានអីចឹងឪនៅពិបាក ឪដឹង ឪឯងទៅទៅឲ្យសុកសួរកុំទឹកភ្នែកទឹកសបោពេកគ្រាន់ប៉ុណ្ណឹងសោះហ្នឹងណា ហិតមហេតមីតមហេតភ្ញៀវមក ចាស់ឲ្យនិយាយចេះស្ដាប់គ្នាសោះអាសូរអាយុតិចទៅចិត្តងាប់ហើយហ្នឹង កុំខ្វល់ តោះឯង សំខាន់គាត់ទៅនៅក្រៅផ្ទះ ទៅទៅហូបបាយមក នេះហើយកម្មខ្ញុំកាលខ្ញុំនៅមានកម្លាំងគ្រប់គ្រាន់ដេញឪទៅនៅក្រៅផ្ទះឥឡូវបានកូនដូចចិត្តបាយក៏វាយកមកឲ្យស៊ីទឹកក៏វាយកឲ្យផឹកអញមិននៅរស់យូរទេ លោកឲ្យលោកតិចចាស់នេះណែតាខ្ញុំយកបាយមកឲ្យតែឯងហូបមានតែបាយទេ អីចានាងឯងមកពីណាចាស់ចាស់ក្មេងក្មេងទេ ចាស់ចាស់មិញហ្នឹង អីបានបាយយកមកឲ្យខ្ញុំនាងឯងត្រូវមិនជាមួយខ្ញុំ អត់មានសាច់ឈាមអីជួបគ្នាទៅតែអាណិតតែឯងហ្នឹងហ្មងហ្នឹងណា យ៉ាង ខ្ញុំឆ្ងល់តែឯងមានកម្មពៀស្អីកាលពីជាតិមុននេះ កាលជាតិមុនខ្ញុំដឹងធ្វើស្អីវាមិនដឹង ក៏មានកម្មមានពៀម៉េះតាមកកូនមកដេញឲ្យមកនៅក្រៅផ្ទះចឹង អរគុណហើយនាងអើយអូមកទេ អត់ល្អមេតាខ្ញុំទៅតែទិញមិញហ្នឹងណា បាយល្អ ចាតែឯងឃើញហ៎កម្មពៀភ្លាមភ្លាមហ្មងតាបាច់ចាំជាតិក្រោយទេ ខ្ញុំដឹងហើយកាលឪខ្ញុំខ្ញុំឲ្យគាត់មកនៅចឹងឥឡូវ ឥឡូវកម្មពៀមកតែឯងវិញម្ដងអី កូន តែឯងយើងកាន់ពុទ្ធសាសនាតែឯងតែតែជឿលើបុណ្យលើបាបលើកម្មអីទាំងអស់តាខ្ញុំទៅខ្ញុំជឿនៅយូរទៅឯតា អរគុណហើយនាង ចាហាចាហា ខ្ញុំរស់នៅទៀតក៏អត់ន័យដែរខ្ញុំនឹងសម្លាប់ខ្លួនឯងឲ្យងាប់ចាក់មកស្អីនៅលិចផ្លឹប ឯងជួយថែម បានអ្នកណាបើនៅមើលមុខឯងទៀតឯងអញចាក់ហើយ ហេអូយខុសហា តាឯងនឹងកម្មពៀច្រើនណាស់ ណាគេចាប់ មិនអាចងាប់បានទេនៅស្នងកម្មពៀនឹងមួយជីវិត ណាគេឡើងចេញមុខមកអញចាក់មិនងាប់អញលេបឆ្នាំសម្រាប់ខ្លួន អញត្រៀមឲ្យអស់អូននេះអូចុកអូចុកអូយខ្ញុំងាប់ហើយខ្ញុំងាប់ហើយអូយអត់ងាប់ទេតាមើលមកក្រោយឃើញខ្ញុំហើយខ្ញុំយមរាជណាតែនឹងអាយុវែងណាស់មិនងាយងាប់ទេខ្ញុំចង់ប្រាប់តឯងថាតឯងនឹងធ្វើកម្មពៀលើឪពុកម្ដាយកូនមកវាស្នងមើលគំរូតឯងធ្វើមិនវាធ្វើតាមតឯងអញ្ចឹងអឺឥឡូវយកខ្ញុំទៅឋានរស់លឿនទៅអត់តាន់បានទៅទេចង់ងាប់ក៏ពិបាកដែរឯងនឹងអាយុ100ឆ្នាំដើម្បីកម្មពៀនេះធ្ងន់ណាស់នៅពេលតនាងរហូតដល់អស់ជីវិតដោយខ្លួនឯងខ្ញុំអាយុវែងម៉េះយុវែងដោយសារយើងសាងបាបកម្មច្រើននៅទទួលបាបកម្មដែលយើងសាងចំពោះឪពុកម្ដាយហ្នឹងបើគេចង់ងាប់ឲ្យគេងាប់ងាប់ទៅណាអីគេឲ្យគេនៅរស់វិញរហូតហ៎នៅនឹងចឹងរហូតចាំតែឯងមកពីតែឯងហ្នឹងថាមិនថាបើថាមិនគោរពឪពុកម្ដាយកុំប្រមាថគាត់យើងកាន់ពុទ្ធសាសនាត្រូវជឿលើបុណ្យបាបយល់ទេតាយល់ហើយកម្មពិតជាមានមែនមានមែនសូមបងប្អូនទាំងអស់គ្នាមើលម៉ែមើលឪផងមើលខ្ញុំបាទរឿងចប់ហើយបាទសូមអរគុណសូមខន្តីភ័យទោសផងក៏លោកប៉ះពាល់លេងសំដែងឯងមិនល្អប៉ះពាល់ទៅលើអារម្មណ៍ទៀតណាបាទចាអរគុណដល់ក្រុងកំប្លែងវសានីទូទួល CTN ផងដែរចាមិញនេះបញ្ជាក់ឲ្យឃើញថាកម្មមានជាតិនេះ